សាច់ត្រូវការបន្ទុំត្រូវការឲ្យវាមានរសជាតិឡើងឲ្យមានគុណភាពឡើងចាប់ធ្វើ steak ធ្វើមហូបមហាអីយើងត្រូវចូលចូលចិត្តបើយើង processing នឹងបានសាច់យើងអត់ចាញ់ប្រទេសគេទេខ្ញុំអាចថាល្អជាងហេតុអីសាច់យើងស្រស់យើងគិតមើលគេដឹកនាំមកពីយើងគេ slot ហើយគេ processing ហើយគេកក់ហើយប្រមាណខែមកដល់ស្រុកយើងអត់យើងហូបបានអត់កើតទេនឹងខូចអារសជាតិខូចគុណភាពច្រើនណាស់បើយើងស្រុកយើងយើង processing អានឹងបាន ripe ហើយយើងអត់ដាក់ទី frozen យើងហាន់អាំងធ្វើ steak ល្អមកផុតអានឹងអារម្មណ៍ខ្ញុំចង់ឲ្យប្រជាជនហូបអីឲ្យយើងមានគុណភាពល្អការយកឃើញចំពោះកម្មវិធីតិចតើកម្មវិធីពិពណ៌ទៅអាចថាវាជួយលើកកម្ពស់បាទគុណភាពជួយផ្សព្វផ្សាយអំពីផលិតផលមកខ្មែរយើងមិនដែរបាទទី1កម្មវិធីរបៀបចេះល្អមកផុតទី1យើងទៅបរិຫານប្រជាជនយើងរបស់នៅស្រុកខ្មែរយើងផលិតស្រុកខ្មែរថាខាងខ្ញុំអរគុណរដ្ឋមន្ត្រីកសិកម្មគាត់លើកអាហ្នឹងឲ្យយើងតំដឹងទាំងអស់គ្នាយើងបរិຫານរបស់ខ្មែរហ្នឹងខ្ញុំថារបស់ខ្មែរអស់ទាស់ហើយយើងមានរបស់ល្អបើយើងអត់ទាន់បាន processing ឥឡូវយើងចាប់ processing ទាំងអស់គ្នាយកយល់ទាំងអស់គ្នាបើយើងចាប់ដៃគ្នាធ្វើរបៀបអញ្ចឹងយើងឡើងហើយកម្មវិធីរបៀបចេះយើងត្រូវការធ្វើញឹកបន្តិចឲ្យផ្សព្វផ្សាយឲ្យប្រជាជនដឹងឲ្យប្រជាជនទទួលស្គាល់របស់យើងមានល្អបំផុតបាទនឹងហើយខ្ញុំមកពេលនេះខ្ញុំសុំទោសដែរខ្ញុំអត់សូវចេះនិយាយខ្មែរខ្ញុំទើបរៀនបាន2 3ឆ្នាំហ្នឹងខ្ញុំពិបាកបន្តិចនិយាយបើខ្ញុំនិយាយអីខុសសុំទោសបាទឥឡូវខ្ញុំមេចំភៅខ្ញុំរៀនមកពីនោះបានថាខ្ញុំមិនអួតទេខ្ញុំថារៀនបានច្រើនឥឡូវហ្នឹងខ្ញុំយក know how យក knowledge ខ្ញុំមកជួយស្រុកខ្មែរថាខាងកសិកម្មគោខ្មែរខ្ញុំចង់ប្រម៉ូតគោខ្មែរហេតុអ្វីយើងមានគោខ្មែរយើងឥឡូវយើងមានគ្រប់ប្រភេទថាទីហោយើងចិញ្ចឹមបានទាំងអស់បើយើងអត់ទាន់ចេះធ្វើ processing យើងទិញសាច់គោមកពីក្រៅគេ processing លេខ1ហ្មងយើងទិញថ្លៃសាច់គោយើងថោកខ្ញុំឃើញអញ្ចឹងខ្ញុំឈឺចិត្តសាច់គោគាត់ចិញ្ចឹមនេះសហគមន៍យើងហ្នឹងចិញ្ចឹមគោបានដូចគេដែរបើយើងអត់ទាន់ចេះធ្វើម៉េចឲ្យវាមានគុណភាពល្អធ្វើម៉េច processing ឲ្យវាមាន premium class នឹងហើយទី1យើងចិញ្ចឹមគោរបៀបថាឲ្យកំឲ្យធ្វើបាបគោអញ្ចឹងណាគោវា relax ខ្ញុំថា holy cow ថាគោមានសុខវាស៊ីអីគ្រប់គ្រាន់វាយើងឲ្យចំណីអីគ្រប់គ្រាន់ឲ្យវាឡើងសាច់មានសាច់សាច់នឹងមានគុណភាពឥឡូវយើងមានហើយឥឡូវយើងចាប់ processing ទីហោយើងខ្ញុំចង់ធ្វើសាច់គោយើងឲ្យ premium class ទីហោយើង select សាច់សិនទី1យើង slot វាហើយ slot ឲ្យរបៀបល្អ slot ហើយយើង chiller វាសិននឹងហើយយើងចាប់ processing យើង select សាច់លេខ1លេខ2លេខ3លេខ4ឆ្អឹងអីខ្លាញ់អីធ្វើអីបានទៀតយើងអាមកគោមកមូលហ្នឹងកុំបោះចោលស្ដាយយើងត្រូវការ processing យើងបើយើងដឹងយើង processing បាន
ខាងខ្ញុំនេះខ្ញុំចាប់ធ្វើ select សាច់ហ្នឹងសាច់លេខ1ធ្វើអីខ្លះឧទាហរណ៍ធ្វើ steak premium class ហ្មងសាច់លេខ2យើងធ្វើអីបានខ្លះទៀតឧទាហរណ៍យើងធ្វើយកសាច់ហ្នឹងធ្វើសាច់កិនធ្វើឡុកឡាក់ធ្វើដូចរបៀបជប់ស្លខ្មែរអីអញ្ចឹងបោះគេគេថារាគូអីអញ្ចឹងក៏ល្អមួយយ៉ាងដែរយើងត្រូវការសាច់ណាក៏មានតម្លៃដែរសំខាន់យើង processing ហ្នឹងសាច់ត្រូវការបន្ទុំត្រូវការឲ្យវាមានរសជាតិឡើងឲ្យមានគុណភាពឡើងបើយើងកាប់ភ្លាមហូបភ្លាមអាហ្នឹងបីនៃខ្មែរយើងអត់ខុសប្រមាណទេបើសំខាន់យើងកាប់ភ្លាមហ្នឹងឲ្យលក់ភ្លាមទៅហូបបូដានយើងបុរាណយើងអត់តន់មាន chiller ហើយតើវិញយើងកាប់ហើយយើងយកហូបហ្មងឥឡូវនឹងយើងមាន chiller យើងកាប់ហើយបន្ទុំវាសិនសាច់នឹងរ៉ៃបហើយតាមបន្ទុំហើយចាប់ធ្វើ steak ធ្វើមហូបមហាអីយើងទៅចូលចិត្តណាប៉ណ្ណឹងបើយើង processing នឹងបានសាច់យើងអត់ចាញ់ប្រទេសគេទេខ្ញុំអាចថាល្អជាងហេតុអ្វីសាច់យើងស្រស់យើងមិនដាក់យើងមិនដាក់ទីហ្វ្រូសិនទេថាដាក់កកដាក់កកយើងគិតមើលគេដឹកនាំមកពីយើងគេ slot ហើយគេ processing ហើយគេកកហើយប្រមាណខែមកដល់ស្រុកយើងអត់យើងហូបបានអត់កើតទេនឹងខូចអារសជាតិគុណភាពច្រើនណាស់បើយើងស្រុកយើងprocessing អានឹងបាន ripe ហើយយើងអត់ដាក់ទី frozen យើងហាន់អាំងធ្វើ steak ល្អមកផុតអានឹងអារម្មណ៍ខ្ញុំចង់ឲ្យប្រជាជនហូបអីឲ្យយើងមានគុណភាពល្អសុខភាពយើងបើខ្ញុំមើលទៅសាច់គេយកមកពីយើងហ្នឹងគេដាក់អីខ្លះឲ្យតែសាច់នឹងទុកបានយូរគិតចឹងវិញបើយើងគិតទៅអាហ្នឹងមានគេដាក់ឆ្នាំដាក់អីហើយអាហ្នឹងខ្ញុំអត់ព្រមទេឥឡូវនឹងខ្ញុំសុបាយចិត្តដល់កសហគមន៍បានគោឲ្យខ្ញុំ processing នឹងជួយខ្ញុំដាក់ knowledge ខ្ញុំចូលនឹងឲ្យយើង share មួយគ្នាបើឥឡូវនឹងមាន community យើងនៅទូចទេខ្ញុំចង់បានអ្នកចិញ្ចឹមគោមកតាក់ទងសហគមន៍យើងរោមគ្នាយកគោមកតាក្នុងភ្នំពេញហ្នឹងតាអាយដុំប្រមាណអ្នកហ្នឹងគាត់មានគោរាប់ពាន់ក្បាលហ្នឹងអត់គ្រប់ទេខ្ញុំត្រូវការមួយលានអូបាទបើយើងចាប់ processing ណាយើងត្រូវការមានពេលវេលាឲ្យសាច់នឹងបន្ទុំសាច់នឹង processing ព្រោះអាសាច់យើងកាប់ហើយហ្នឹងយើងចាប់ធ្វើខធ្វើ patty ធ្វើ sausageលក្ខណៈដូចអាឡម៉ង់អារឿងសសិចអារឿងផាត់ទេប្រទេសអាឡម៉ង់ខ្ញុំអាចថាប្រទេសនឹងល្បីខាងហ្នឹងហ្មងខ្ញុំរៀនបានខាងហ្នឹងឥឡូវនេះខ្ញុំចែក knowledge ខ្ញុំឲ្យចូលសហគមន៍ចូលរួមគ្នាសាមគ្គីគ្នានឹងហើយយើងឲ្យរដ្ឋមន្ត្រីដាក់តម្លៃឲ្យប្រជាជនបើគាត់ដាក់តម្លៃឲ្យប្រជាជនចាប់ចិញ្ចឹមហើយអាហ្នឹងអារម្មណ៍ខ្ញុំហ៎ខ្ញុំចង់បានប៉ុណ្ណឹងចែកគ្នាហូបបាទតែរសាឃើញថាខាងរាជភោជនីយដ្ឋានរបស់ហ្មងនឹងប្រើប្រាស់ផលិតផលនឹងសាច់គោមួយនឹងឃើញថាសាច់គោកាប់បងអាចមានបាយបានថាមើលសាច់គោខ្មែរយើងតែយើងចាប់ពីមួយនឹងព្រីម
ជាមួយសាច់គោដែលបងធ្លាប់ធ្វើជាចុងទៅនៅក្រៅនេះបងគិតថាមកនៅសាច់វាមានគុណភាពមិនដែរបាទបាទបើខ្ញុំគោគាត់ចិញ្ចឹមតាមដូចគេចិញ្ចឹមណាគោមិនស្គរមិនឲ្យវាចាក់ឆ្នាំចាក់អីខ្លះគេដាក់ឆ្នាំឲ្យវាឡើងសាច់ចឹងអត់កើតទេចិញ្ចឹមធម្មជាតិឲ្យចំណីគ្រប់គ្រាន់បើខ្ញុំមើលអាសាច់វានឹងទៅសាច់នឹងល្អបំផុតវាក៏ហមស្ត្រាក់ធើវាក៏ល្អរសជាតិក៏ឆ្ងាញ់សំខាន់យើងមាន rule ថា rule ខ្មែរថាម៉េច rule បង rule បាទហ្នឹងត្រូវការចិញ្ចឹមតាមហ្នឹងតាម rule យើងតាមរដ្ឋឲ្យយើងមានថាហេគោនេះកុំចាក់ឆ្នាំកុំឲ្យវាស៊ីស៊ីអីខុសកុំឲ្យវាឈឺបើគោយើងចិញ្ចឹមត្រឹមត្រូវអត់ងាយឈឺទេគោយើងល្អហ្មងសាច់គោគាត់នេះខ្ញុំយកហូបឆៅតាខ្ញុំធ្វើភ្លាខ្ញុំធ្វើលក្ខណៈឆាឆាខ្ញុំចំអិនសាច់ steak ហ្នឹងខ្ញុំមានថាទីហោខ្ញុំដាក់អង់គ្លេសគេថា medium នៅឈាមនៅក្នុងហ្នឹង medium rare នៅឈាមតាកម្ដៅតាបន្តិចហ្នឹងឲ្យហូបហើយណាអាហ្នឹងយើងហ៊ានហូបហើយឥឡូវស្រុកគោស្រុកខ្មែរយើងគេឆែកមើលគុណភាពគេឆែកមើលជំងឺពេទ្យគេមកឆែកមើលសាច់គោហ្នឹងមានជំងឺអីអត់សំខាន់អាហ្នឹងបាទសាច់គោយើងអត់ចាញ់គេទេខ្ញុំបានសាក់ប្រហែលក្បាលនេះខ្ញុំទិញមួយមូលហ្នឹងមកហ្មង processing ខ្លួនឯងហ្មងបន្ទុំនឹងហើយខ្ញុំយកអាសាច់ហ្នឹងប្រភេទណាខ្ញុំធ្វើរ៉ាគូប្រភេទណាខ្ញុំធ្វើសอสស៊ីធ្វើផាត់ទេអាហ្នឹងតាមមេចំភៅមេចំភៅដឹងធ្វើម៉េចឲ្យសាច់ហ្នឹងមានតម្លៃបាទបាទទីតោជីហិច្ចតារបស់បងតើអ្នកគឺបងមើលរបស់ហិច្ចតាហ្នឹងក្នុងការជួយលើកវិស័យចំភៅក៏ដូចជាវិស័យចិញ្ចឹមសត្វរបស់កម្ពុជាយើងគេណចិញ្ចឹមគោថោច្រើនច្រើនគេមានបេះដូងគេចិញ្ចឹមគោគេមានអារម្មណ៍ថា hobby ឥឡូវហ្នឹងសាច់គាត់ចិញ្ចឹមហ្នឹងគាត់ខាតតាគាត់មិនចំណេញហ្មងទេបើគាត់មានអារម្មណ៍ថាយើងឲ្យសាច់គោយើងមានតម្លៃនឹងហើយប្រហែលគាត់បានផលវិញហើយឥឡូវហ្នឹងតាមនុស្សម្នាក់គាត់ចិញ្ចឹមហ្នឹងគាត់អត់ទាន់មានផលប្រហែលទេឥឡូវបើគាត់ចិញ្ចឹមសាច់គោហ្នឹងល្អខ្ញុំបានសាច់ល្អអូអស់ទាស់ហើយបាទនឹងខ្ញុំចង់បានប៉ុណ្្នឹងឲ្យយើងគិតវែងកុំឲ្យដើររស់ស៊ីបាត់ផ្លូវកាត់ផ្លូវគេថាម៉េចមកបាត់ផ្លូវខ្លះគេដើររស់ស៊ីបាត់ផ្លូវតាខ្ញុំទិញតែម្ដងខ្ញុំឈប់ទិញហ្មងសាច់គោនឹងអត់ល្អខ្ញុំទិញម្ដងសាក់ហើយខ្ញុំថាម៉ែខ្ញុំខាតហើយខ្ញុំបាត់ហើយបើអត់ឆ្ងាញ់ហើយទៅវិញគេចិញ្ចឹមខុសបាទឆ្មៅយើងត្រូវការយើងដាក់ឲ្យវាមានថាដូចកន្ទក់អូកន្ទក់ស្រុកខ្មែរខ្វះស្អីឲ្យវាស៊ីកន្ទក់ខ្លះទៅវាឡើងសាច់ហើយណាអូខេអ្នកចិញ្ចឹមសត្វដឹងជាងខ្ញុំមិនសូវដឹងទេខ្ញុំដឹងតែសាច់នឹងល្អខ្ញុំធ្វើអីខ្លះបានតែប៉ុណ្្នឹងទេបើខ្ញុំចង់ដឹងឲ្យគោនឹងមានសុខវារីឡាក់ខ្ញុំដូចខ្ញុំឃើញគោបងមនិនគាត់កន្លែងគាត់ហ្នឹងគោបងសំបូគោកន្លែងទីតាំងគាត់អនាម័យហ្មងអាគោហ្នឹងវាលេងវាលិតគ្នាអញ្ចឹងវាជុលគ្នាអញ្ចឹងបងអាហ្នឹងសុកហើយគោហ្នឹងខ្ញុំថា Holy Cow ហើយបាទខ្មែរថាម៉េច Holy Cow ហ្មង
Holy cow ដូចវាមានសបាយវាចូលចិត្តបាទហ្នឹងប៉ណ្ណឹងតែដោយសារតែបងជាចុងភៅម្នាក់ដែលធ្លាប់ធ្វើមហូបជួយដាក់ដំណោះទៅកៅប្រទេសអីចោលដែរបាទមានអាយតាថាមានការចែកលេខឬចំណេះដឹងឬក៏មានខាងបើកជាអីម្ដងម្ដងឲ្យដល់បងប្អូនជាប្រជាខ្មែរយើងបាទខាងមេចំភៅខ្ញុំរៀននឹងចប់ហើយខ្ញុំអត់ទាន់ដឹងអីប៉ុន្មានទេយើងត្រូវការរៀនទៅតខ្ញុំហើយខ្ញុំបាន knowledge ហ្នឹងខ្ញុំកាន់កាប់ខាង Switzerland ខាងអាល្លឺម៉ង់ខ្ញុំកាន់កាប់ restaurant ល្បីល្បីខ្ញុំបាន team ខ្ញុំបាន Michelin star មួយដែរ Michelin star អ្នកចេះហូបដើរអា restaurant ណាល្បីល្បីគេដឹងហើយនឹងហើយនៅ Swiss ខ្ញុំបានឡើងបានខ្ពស់ដែរខ្ញុំរៀនចប់ហ្មងនឹងហើយអា knowledge ហ្នឹងខ្ញុំចង់មកនៅស្រុកខ្មែរឥឡូវខ្ញុំមកស្រុកខ្មែរវិញចាប់អារម្មណ៍ច្រើនណាហើយដើម្បីខ្ញុំមកនៅស្រុកខ្មែរនៅខាងនោះខ្ញុំរកស៊ីបានដែរខ្ញុំ advice ក្រុមហ៊ុនខ្ញុំជួយពិនិត្យថាតយហោ food processing ណា food design ណាបាទបើខ្ញុំថារោស៊ីអានោះបានតើបើអាហ្នឹងมันអាចិត្តយើងអាបេះដូងយើងថាចង់ធ្វើម៉េចឲ្យស្រុកខ្មែរបានអាហ្នឹងដែរបាទអាហ្នឹងខ្ញុំធ្លាប់ធ្វើម្ហូបឲ្យអ្នកធំធំតាថាតយហោស្ដាច់ឆាលខ្ញុំកាលហ្នឹងគាត់អត់ទាន់បានស្ដាច់ទេខ្ញុំធ្វើម្ហូបឲ្យគាត់អាំងសាច់នឹងហើយមានកម្មវិធីផូឡូគេលេង golf អីហ្នឹងបាទខ្ញុំធ្លាប់ចំអិនឲ្យអ្នកថាអីគេ actor គេថាតារា actor បាទដូច Brad Pitt អីដូចអូ Arnold Schwarzenegger គាត់ហូប steak ហើយដើម្បីគាត់សាច់ដុំគាត់ 7 time Mr. Universe Arnold Schwarzeneggerខ្ញុំធ្លាប់គាត់មកវិអូស្ត្រីគាត់និយាយអាឡឺម៉ង់ខ្ញុំនិយាយអាឡឺម៉ង់ហើយខ្ញុំធ្វើស្តេកឲ្យគាត់គាត់ថាគាត់ខ្ពស់គាត់ធំហ៎មានធំហ៎ថារឹតអើមើលខ្ញុំសិននឹងហាន់សាច់ឲ្យខ្ញុំមើលទៅអូខេបងមិនដាក់ស្តេកតែមក200ក្រាមទេគាត់យកកន្លះគីឡូហ្មងការនឹងគាត់ហាត់សាច់ដុំគាត់ត្រូវការប្រូតេអ៊ីនសាច់គោបាទការតាំងពុះឃើញថាផលប្រហែលឃើញថាមានការទទួលបានបរិបទប្រជាប្រទេសសម្រាប់ការតាំងពុះបងយកផលអីមកតាំងក្នុងខែខ្លះខាងនេះខ្ញុំយកតាឲ្យតាសាក់ឯងខ្ញុំអត់ទាន់លក់ខាងនេះបើអ្នកណាចង់ទិញទៅកន្លែង net restaurant ខ្ញុំទៅសួរខាងកាសាគុំទៅវាចាប់ network ហើយបាទនឹងហើយមើលទៅមុខខ្ញុំថាយើងធ្វើបានអីទាំងអស់ថាទីហោ ham លក្ខណៈ black forest dry ham អូអានឹងអស់ទោះហើយទុកបានយូរទៀតអត់ខូចទេមួយឆ្នាំពីរឆ្នាំក៏រហូតបានដែរអាហ្នឹងនឹងហើយរ៉ាគូរបៀបខ្មែររ៉ាគូរបៀបបោះទេ classic នឹងហើយ sausage អូ sausage ខ្ញុំបងខ្ញុំអាចថាមកសាក់ sausage ខ្ញុំទៅខ្ញុំបរិហាញតា2-3មុខសិនរាល់ងារាល់ហ្នឹងហើយខ្ញុំដូរបាទខ្ញុំយករ៉ាគូ classic មកខ្ញុំយកផាត់ទេខ្ញុំមកអាហ្នឹងសាច់គោទេណាខ្ញុំមានសាច់ជ្រូកខ្ញុំមានសាច់មាន់អីទាំងអស់បាទអាឡុងនឹងកម្មខាងនេះខ្ញុំបរិຫານតាសាច់គោឯងសាគមយើងបាទនឹងហើយខ្ញុំយក meat ball មកខ្មែរថាប្រហិតបាទប្រហិត meat ball ហ្នឹងបើខ្ញុំចំអិនហើយអាហ្នឹងខ្ញុំដាក់រសជាតិខ្មែរអាប្រហិតហ្នឹងខ្ញុំដាក់គ្រឿងខ្មែរថាទីហោដាក់គល់ជ្រៃឆ្លឹកក្រូចនឹងហើយម្ទេសខ្ទឹមសដាក់ចូលហើយអាសាច់នឹងឈ្ងុយហ្មងបាទតិចទៀតខ្ញុំ
ខ្ញុំទៅក្រសួងកសរដ្ឋមន្ត្រីកសិកម្មខ្ញុំរៀបចំឲ្យភ្ញៀវខ្លះឲ្យគាត់សាក់រសជាតិបាទយើងធ្វើបានទាំងអស់សំខាន់เทคนิคយើងរៀបចំធ្វើម្ហូបហ្នឹងអាផាតទេហ្នឹងយើងដាក់ជាហោយើងដាក់ម្រេចចូលយើងដាក់គល់ជាក្រៃចូលខ្មែរហើយផាតទេខ្មែរហើយសំខាន់គ្រឿងយើងមានសាច់គោហ្នឹងយើងមានគ្រឿងសាច់គោអត់មានគ្រឿងក៏អត់សូវឆ្ងាញ់ដែរត្រូវការគ្រឿងអាហ្នឹងដឹកមេចំភៅដឹងបាទអាហ្នឹងយើងគេស្បាយស្អាប់ទៅស្ទេកក៏ឆ្ងាញ់ស្អីក៏ឆ្ងាញ់ដែរបាទអឺអារឿង product ហ្នឹងសាច់គោសាច់មាន់សាច់ជ្រូកយើងធ្វើបានទាំងអស់ knowledge មកដល់ស្រុកខ្មែរហើយបើយើងអត់ដឹងសួរហៅអ្នកដបីមកជួយយើងទៅមានអីអាហ្នឹងអស់តែលុយដែរអាមេចំភៅណាធំធំវាគិតវាឈោយើងហើយឥឡូវគេចុះមកដោយសារតែបងគឺជាចុងភៅម្នាក់ដែលមានភាពល្បីល្បាញផងដែរនៅកៅប្រទេសហើយជាអ្នករស់នៅប្រទេសស្វីសដែលគេថាជាប្រទេសមួយដែលស្អាតហើយបានជាបងសម្រេចចិត្តមិននៅស្វីសជ្រើសរើសមកនៅកម្ពុជាយើងបាទអឺអ្នកដើរលេងអ្នកមានដើរលេងគ្រប់ប្រទេសដឹងហើយស្វីសឡែនល្អបំផុតអនាម័យហ្មងនៅក្នុងព្រៃក៏ស្អាតណាណាហ្នឹងហើយខ្ញុំរស់នៅស្វីសចិត្ត26ឆ្នាំខ្ញុំ business ខាងហ្នឹងធំខ្ញុំសុកចិត្តថាអូខ្ញុំរស់ក្នុងនោះខ្ញុំរវល់ខ្ញុំបើកក្រុមហ៊ុនខ្ញុំមានហាងរវល់ខ្លាំងបើអារម្មណ៍ខ្ញុំតែមរោពុកម្ដាយឃើញវិញឥឡូវអូខេឥឡូវ14ឆ្នាំហើយអ្នកណាមើលព័ត៌មានខ្ញុំដឹងហើយខ្ញុំជួបម៉ាក់ខ្ញុំនឹងហើយបងប្អូនខ្ញុំនៅខេត្តបាត់ដំបងមោងមោងរស្មីខ្ញុំមកលេងរាល់ឆ្នាំ2ដងនឹងហើយចាប់អារម្មណ៍វ៉ាវស្រុកខ្មែរត្រូវការមករៀនខ្លះបើរស់ក្នុងស្រួលតើស្រុកខ្មែរបើយើងមានលុយសំរុំអូរស់នៅស្រួលហ៎ខ្ញុំនៅស្វីសបងខ្ញុំចូលចិត្តអនាម័យទាំងអស់បើជាខែលាក់ស្នូគេហៅអីលាក់ព្រិលអូជាដល់កអារឿងហ្នឹងខ្ញុំធុញហ្មងមកស្រុកខ្មែរអាតាតាក្នុងផ្ទះខ្ញុំមិនអាចប្រើម៉ាស៊ីនក្តៅទេនៅនោះខ្ញុំប្រើម៉ាស៊ីនក្តៅអត់មានម៉ាស៊ីនក្តៅងាប់បាត់ហើយជាក់ពេកបាទអារឿងហ្នឹងខ្ញុំធុញយ៉ាងម៉េចខ្ញុំមកស្រុកខ្មែរនៅស្រួលឥឡូវខ្ញុំមានប្រពន្ធគ្រួសារនៅស្រុកខ្មែរខ្ញុំពឹងភាសាទៀតដើររកស៊ីឲ្យបាក់ផ្លូវឲ្យកូនយើងទាំងអស់គ្នាហ្នឹងយើងមានកូនមានចៅយើងពឹងដើររកស៊ីបានយើងបាក់ផ្លូវឲ្យកូន the next generation ណ៎មិនខ្ញុំមកយក knowledge ខ្ញុំមកឲ្យ the next generation រកស៊ីបានបាទសំខាន់ឲ្យរបស់យើងថា local product យើងហ្នឹងnatural គេហៅឲ្យ natural ធម្មជាតិហ្មងបាទឲ្យយើងហូបធម្មជាតិកុំហូបរបស់មកពីទិញមកពីគេដាក់ឆ្នាំអីខ្លះយើងអត់ដឹងសោះគេបំពល់យើងងាប់ហើយធ្វើខ្លួនឯងទិញសាច់ស្រស់ទិញបន្លែស្រស់ធ្វើស៊ុបខ្លួនឯងដាក់ទៅកុំដាក់ប៊ីចេងច្រើនពេកយើងប៊ីចេងហ្នឹងអូខូចគុណភាពខូចសុខភាពច្រើនណាស់បើយើងដាក់បន្តិចបន្តួចអត់អីទេបាទហ្នឹងប៉ណ្ណឹងបងបាទមិនចាំបង